បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះគឺខ្ញុំមានស៊ូសេនបាទ85បាទនេះជារបបបងនៅខាងអឺផ្សារ115អញ្ចឹងណាពុកម៉ែបងប្អូនបាទផ្សារ115ខាងកញ្ចេះបាទខាងកញ្ចេះឥឡូវយើងតេស្តទាំងអស់គ្នាពុកម៉ែបងប្អូនបាទអូខ្លាំងណាស់បាទនេះខ្ញុំដាក់លេខ1ពុកម៉ែបងប្អូនបាទដាក់លេខ1ហើយវាប្រានេះបាទគាត់ហ្នឹងណាបាទហើយគាត់ថែមអានេះមួយដែរមិនគាត់ថែមទេគាត់ទិញថែមបាទ កំងថែមហើយអាហ្នឹងបើសិនជាយកទៅដាក់ត្រូវយើងអាចកាត់ខ្សែតបាននៅខាងក្នុងបានណាបាទអត់អីទេអាហ្នឹងឲ្យជាងគេកាត់តទៅដោយសារម៉ូតវាខ្ញុំផ្ទៀងផ្ទាត់ហើយគឺអឺពុកម៉ែបងប្អូនមើលទៅគឺម៉ូតតែមួយទេបាទម៉ូតតែមួយទេហើយគាត់យកទៅដាក់ហូសេន85ដែរគាត់កំងពីខ្ញុំទៅពីរឈុតក្នុងហ្នឹងហើយបាទពីរឈុតក្នុងហ្នឹងហើយហើយឥឡូវនេះគឺអីវ៉ាន់បានមកដល់បាទជាស្រ័យបងប្រុសមែនតើដោយសាររឿងយឺតបាទខាងក្រុមហ៊ុនអឺដោយសារបុណ្យអន្ទុកអញ្ចឹងខាងក្រុមហ៊ុនគាត់ឈប់3ថ្ងៃជាងដល់ពេលចូលវិញគឺពិបាកចេញអីវ៉ាន់ដោយសារអីវ៉ាន់ច្រើនណាបាទអីវ៉ាន់ច្រើនអញ្ចឹងហើយជាស្រ័យបងប្រុសមែនតើបាទរឿងយឺតបាទរឿងយឺតទូសេន85បាទតម្លៃសមរម្យទេហើយគាត់ថារកបានស្រួលពុកម៉ែបងប្អូនណាបាទពួកនេះស៊ីភ្លើងមកធ្យមទេបើប្រៀបធៀបជាមួយនឹងសមុទ្រវាអត់ដូចសមុទ្រទេសមុទ្រញ៉ាំភ្លើងជាងបាទហើយតម្លៃក៏គូសមបាទតម្លៃគូសមដែរភ្លើងវាអេមបាទបើយើងចុចអាក្តៅភ្លើងឡើងចង់យ៉ាអំពូលបងប្អូនណាបាទមើលឡើងសតែដោយសារអំពូលខ្ញុំនៅតិចតែចឹងខ្ញុំមិនហ៊ានចុចយូរទេបាទអំពូលខ្ញុំនៅតិចមែនតើកំងហើយតែអត់ទាន់មកដល់បើសិនជាអំពូលមកដល់គឺអត់ភ័យខ្លាចដាច់ទេបាទតែដល់ពេលនៅតិចចឹងអត់បានទេហានិភ័យបងប្អូនណាបាទដាច់ទៅវាតាទេអឺឥឡូវទៅមិនដឹកចេញពីចិនទេអំពូលហ្នឹងបាទអត់ទាន់ដល់ទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានចំណុចរងចាំប្រើប្រាស់បាទម៉ូទ័ររៀបដៃក៏ម៉ូទ័រកំងពីវៀតណាមក៏ដូចជាចិនបាទកុំភ្លេចទៅមកតាមខ្ញុំបាទតាមរយៈលេខទូរស័ព្ទ090គាត់267108 096 819គាត់681លេខទៅពីខ្សែក៏សុទ្ធតែមាន Telegram ណាពុកម៉ែបងប្អូនណាបាទហើយសម្រាប់អីវ៉ាន់កំងក្រៅប្រទេសគឺឲ្យពុកម៉ែបងប្អូនកក់លុយមុនឬក៏ឲ្យគ្រប់បាទជាទូទៅអឺមានបងប្អូនខ្លះគាត់វេលុយឲ្យគ្រប់គាត់ជាមួយចាស់អញ្ចឹងបាទតែបើពុកម៉ែបងប្អូនមិនទៅទុកចិត្តអាចវេលុយពាក់កណ្ដាលឬក៏ជាងពាក់កណ្ដាលបាទក្រោមពាក់កណ្ដាលអត់ទទួលទេពុកម៉ែបងប្អូនណាបាទដោយសារអីវ៉ាន់ជាភេទអីវ៉ាន់ថ្លៃថ្លៃអញ្ចឹងពេលដែលពុកម៉ែបងប្អូនអឺកក់ក្រោមពាក់កណ្ដាលគឺខ្ញុំត្រូវចំណាយលុយខ្ញុំច្រើនអញ្ចឹងទទួលអីវ៉ាន់បានតិចអញ្ចឹងពុកម៉ែបងប្អូនកក់ចាប់ពីពាក់កណ្ដាលឡើងលើគឺខ្ញុំអាចទទួលអីវ៉ាន់បានច្រើនអញ្ចឹងពុកម៉ែបងប្អូនបាទដោយសារខ្វះលុយខ្វះកាក់ដែរហ្នឹងបាទអញ្ចឹងហើយឥឡូវគឺដំណើរការហើយបាទដំណើរការហើយគឺផ្ញើជូនបងប្រុសនៅថ្ងៃហ្នឹងបាទទៅខាងកញ្ចេះបាទអរគុណបងប្រុសមែនទែនបាទដែលជឿជាក់មកខាងខ្ញុំបាទបាទដោយសារអីវ៉ាន់នេះរឿងយូរបាទតែខាសូសេណាពុកម៉ែបងប្អូនណាបាទអរគុណជម្រាបលា។